សួរបងប្អូនគ្នាចាអរគុណព្រះសម្រាប់ពេលវេលាឲ្យអ្នកគ្រូនិងបងប្អូនធ្វើមកជួបគ្នាសាជាថ្មីផងដែរចាអញ្ចឹងចូលមកនៅបងប្អូនគ្នាថ្ងៃនេះគឺយើងនឹងរៀនមេរៀនគណិតវិទ្យាថ្នាក់ទី6ហើយមេរៀនដែលយើងនឹងរៀនជាមួយនឹងគ្នាគឺការរកភាគបែងរួមនៃប្រភេទខាងខាងក្រោមចាអញ្ចឹងបងប្អូនគ្នាត្រូវដឹងថាការរកភាគបែងរួមនៃប្រភេទគឺជាការយកប្រភេទពីរឬច្រើនទៅគុណជាមួយនឹងប្រភេទទាំងទាំងនោះចាអញ្ចឹងថ្ងៃនេះអ្នកគ្រូក៏មានលំហាត់ពីរខ្ទង់ដែរគឺកហើយនិងខអញ្ចឹងកគេឲ្យយើង2លើ4និង5លើលើ10ហើយខគេឲ្យយើងគេឲ្យយើង3លើ12និង8លើលើ20អញ្ចឹងគេឲ្យយើងរកភាគបែងនៃប្រភេទទាំងអស់នេះចាអញ្ចឹងយើងចូលដល់ខ្ទង់កចាអញ្ចឹងខ្ទង់កគឺយើងរកភាគបែងនៃ2លើ4សិនចាអញ្ចឹងភាគបែង2លើ4គឺយើងយកគឺយើងយកតែភាគបែងសិនចាគឺយើងគុណតែភាគបែងសិនអញ្ចឹងភាគបែងរបស់យើងគឺ4គុណនឹងចាគុណនឹង10អញ្ចឹងបើ4គុណនឹង10ភាគយកក៏គុណជាមួយនឹង10ដូចគ្នាដែរចាអញ្ចឹងយើងយក4គុណនឹង10 2គុណនឹងនឹង10ចាអញ្ចឹង2គុណនឹង10ស្មើនឹងប៉ុន្មានតើគ្នាចាគឺស្មើនឹងស្មើនឹង20ហើយ4គុណនឹង10គឺស្មើនឹង40 40ចាអញ្ចឹងភាគបែងរបស់យើងគឺឃើញ40 40ចាអញ្ចឹងបន្ទាប់ពីយើងរកអាប្រភេទមួយនេះហើយយើងទៅរកប្រភេទមួយទៀតចាអញ្ចឹងប្រភេទមួយទៀតគឺប្រភេទ5លើ5លើ10អញ្ចឹងដូចគ្នាដែរគឺយើងគុណតែភាគភាគបែងសិនចាភាគបែងសិនហើយបើយើងគុណភាគបែងហើយបើយើងទៅមើលភាគយកម្ដងចាអញ្ចឹងយើងយក10អញ្ចឹង10គុណនឹងប្រហែលស្មើនឹង40ចាអញ្ចឹងយើងយក10គុណជាមួយនឹងគុណជាមួយនឹង4អញ្ចឹង10គុណនឹង4ស្មើ40 40អញ្ចឹងភាគបែងគុណនឹង4គឺភាគយកគុណនឹង4ដូចគ្នាដែរអញ្ចឹងយើងយក5គុណនឹងគុណនឹង4អញ្ចឹង5គុណនឹង4គឺស្មើនឹងចាស្មើនឹង20អញ្ចឹងយើងរកភាគបែងរួមនៃប្រភេទរបស់អីរបស់2លើ4និង5លើ10គឺស្មើនឹងប៉ុន្មានបងប្អូនចាគឺស្មើនឹង40 40ចាគឺស្មើនឹង40អញ្ចឹងចម្លើយរបស់យើងយើងដាក់មកស្មើ40 40ចាអញ្ចឹងខ្ទង់ខម្ដងចាអញ្ចឹងខ្ទង់ខក៏អត់ខុសពីខ្ទង់កដែរដូចគ្នាដែរគឺយើងយើងរកភាគបែងនៃ 3និង12សិនចាអញ្ចឹងយើងយកយើងគុណតែភាគបែងសិនចាភាគបែងរបស់យើងគឺយើងយក12គុណជាមួយនឹងចាគុណជាមួយនឹង20អញ្ចឹងបើភាគបែងគុណ20ភាគយកគុណ20ដូចគ្នាដែរចាអញ្ចឹង12គុណនឹង20ស្មើនឹងចា240ហើយ3គុណនឹង3គុណនឹង20ស្មើនឹង60ចាអញ្ចឹងយើងរកភាគបែងរួមនៃអឺអឺ3និង12គឺស្មើនឹង60លើ240ចាអញ្ចឹងយើងរកភាគបែងមួយទៀតប្រភេទមួយទៀតចាប្រភេទមួយទៀតគឺ8លើចា8លើ20អញ្ចឹងយើងរកតែភាគបែងសិនចាភាគបែងអញ្ចឹង20 20នេះគុណជាមួយនឹងប្រមាណស្មើនឹង240ចាអញ្ចឹងគឺយើងយក20គុណជាមួយនឹង10 12ចាអញ្ចឹងភាគបែងគុណនឹង12ភាគយកគុណនឹង12ដូចគ្នាដែរអញ្ចឹងយើងអញ្ចឹង20គុណនឹង12ស្មើ240ហើយ8នេះគុណជាមួយនឹង12គឺស្មើនឹង95 6ចាអញ្ចឹងដូចនេះភាគបែងរួមនៃប្រមាណចារួមនៃ3លើ12និង8លើ20គឺស្មើនឹង200ចាស្មើនឹង240ចាអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង40ចាស្មើនឹង40ចាអញ្ចឹងវិញបងណាគូការរកភាគបែងរួមនៃប្រភេទក៏បានចាប់ត្រឹមតែប៉ុណ្្នឹងចឹងគ្រូសូមថាបងប្អូនគ្នាបានត្រឡប់ទៅវិញក៏បានអនុវត្តនៅលំហាត់ផងដែរចាគ្រូសូមអរគុណសូមព្រះ